Trênថ្ងៃនេះយើងមកនិយាយគ្នាលេងពាក់ព័ន្ធទៅនឹង industrial knowledge មួយចំនួនជាពិសេសហ្នឹងគឺ Lean tool អញ្ចឹងសម្រាប់បងប្អូនដែលគាត់ធ្វើការនៅក្នុងវិស័យឧស្សាហកម្មប្រហែលជាបានដឹងហើយថាតើ Lean tool គេប្រើដើម្បីអីសម្រាប់ Lean tool មិនត្រឹមតែប្រើប្រាស់នៅក្នុងវិស័យឧស្សាហកម្មទេចំពោះវិស័យផ្សេងមួយចំនួនផ្សេងទៀតក៏យើងអាចប្រើប្រាស់បានជាប្រយោជន៍ផងដែរអញ្ចឹងថ្ងៃនេះគឺយើងមកនិយាយអំពី Top 26 Lean tool ដែលយើងជួបច្រើនណានៅក្នុងវិស័យឧស្សាហកម្មតើ Top 26 Lean tool ទាំងអស់ហ្នឹងមានអីគេខ្លះអញ្ចឹងទី1គឺ Kaizen តិចទៀតខ្ញុំនឹងពន្យល់លម្អិតថា Kaizen ហ្នឹងគឺជាអ្វីវាមានដើមកំណើតមកពីណាហើយការប្រើប្រាស់និងធាតុផ្សំផ្សេងវាមានអីគេខ្លះទី2គឺ Gemba ជាភាសាជប៉ុនណាអញ្ចឹងថា Gemba ហ្នឹងគឺជាអ្វីហើយយើងប្រើវាយ៉ាងដូចម្ដេចទី3គឺ 5S អ្វីជា 5S ទី4គឺ KPI Key Personal Index ទី5គឺ PDCA Cycle Plan Do Check Action Cycle ទី6 Pokayoke អ្វីជា Pokayoke តើយើងប្រើប្រាស់វាយ៉ាងដូចម្ដេចទី7 Age West ការខ្ជិះខ្ជាយទាំង8នៅក្នុងខ្សែសង្វាក់ផលិតកម្មតើ8 West ហ្នឹងមានអីគេខ្លះ8ការបានអ្វីជាការបាន system ទី9 bottleneck កដប analysis ការវិភាគកដបថាអ្វីគឺជាការវិភាគកដបទី10គឺ 6 big losses តើអ្វីជា 6 big losses អញ្ចឹងយើងចាំទៅទស្សនាលម្អិតទាំងអស់គ្នាទី11គឺ single piece flow អញ្ចឹងអ្វីជា single piece flow what is the benefit ចឹងចាំយើងទៅមើលវាទាំងអស់គ្នាទី12 Jidoka បែរជាចម្លែកណាសិតតែជាភាសាជប៉ុន Jidoka អ្វីជា Jidoka ណាទី13គឺ Smart Goal what is the smart goal ទី14 Heijuka អ្វីជា Heijuka ទី15 Just in time Just in time គឺជា tool មួយដែរណាតើគេប្រើវាយ៉ាងដូចម្ដេចយើងចាំទៅទស្សនាលម្អិតទាំងអស់គ្នាទី16គឺ take time អ្វីជា take time ទី17 Andon what is the Andon tool ទី18គឺ TQM អ្វីជា TQM អញ្ចឹងវាមានសេចក្តីលម្អិតមានរបៀបប្រើមាន benefit ផ្សេងគ្នាហើយវា apply ទៅតាម process ផ្សេងគ្នាផងដែរទី19 Hosin Kanri អ្វីជា Hosin Kanri អូខេទី20 PEE ទី21គឺ VSM study តើអ្វីជា VSM study ទី22គឺ SMED អញ្ចឹងអ្វីជា SMED អូខេសិតតែមួយចំនួនបែរជាបានលើហើយមួយចំនួនទៀតតែជាមិនដែលបានលើក៏មិនដែលបានស្គាល់ដែរទី23គឺ circular MFG what is the circular MFG ទី24 TPM tool so what is a TPM tool ទី25 standard diver what is a standard diver ទី26គឺ visual management អ្វីគឺ visual management អញ្ចឹងសម្រាប់ពាក្យថា Lean tool អញ្ចឹងខ្ញុំសូមបញ្យល់ទូទៅ what is the Lean tool Lean tool និយាយឲ្យស្រួលយល់វាជាបណ្ដុំនៃវិធីសាស្ត្រតើនេះហើយនឹងបណ្ដុំបច្ចេកទេសដែលអង្គភាពឬក៏ក្រុមហ៊ុនហ្នឹងអង្គភាពហ្នឹងគឺ refer ទៅក្រុមហ៊ុនឬក៏ស្ថាប័នណាមួយឬក៏បុគ្គលគឺប្រើប្រាស់ដើម្បីកំណត់អត្តសញ្ញាណនៃអីមួយកំណត់អត្តសញ្ញាណនៃបញ្ហាហើយអីគេ eliminate waste ហើយលុបបំបាត់អា waste មានន័យថា waste ហ្នឹងគឺការខ្ជិះខ្ជាយហ្នឹងមានន័យថាគឺអត់ចាំបាច់ទេការខ្ជិះខ្ជាយនៅក្នុងខ្សែសង្វាក់ផលិតកម្មការខ្ជិះខ្ជាយនៅក្នុងសេវាកម្មផ្សេងតើណានៅក្នុងដំណើរការទាំងអស់ហ្នឹងអញ្ចឹងអាហ្នឹងហើយគឺជា Lean tool ហើយ Lean tool វាមានច្រើនអញ្ចឹងខ្ញុំលើកឡើងមុនហ្នឹងគឺចំនួន26 Lean tool អញ្ចឹងវាមាននៅផ្សេងក្រៅពីហ្នឹងទៀតតើនេះអ្នកគ្នាសម្រាប់ Lean tool សូមបន្ថែមទៀត Lean tool ហ្នឹងគឺត្រូវបានកំណត់ដើម្បីធ្វើឲ្យប្រសើរឡើងនៅអីគេនៅ efficiency ប្រសិទ្ធភាពនៃគេទៀត quality គុណភាពហើយនឹង customer satisfaction ណាតាមរយៈអីគេតាមរយៈ reducing តាមរយៈការកាត់បន្ថយពេលវេលាណាកាត់បន្ថយគេទៀត effort កិច្ចខំប្រឹងប្រែងហើយនឹងអីគេ
resources ធនធានណាធនធានដែលតម្រូវផ្សេងនៅក្នុងផលិតផលហើយនឹងសេវាកម្មតើនេះសម្រាប់ Lean Tool គឺយើងអាចប្រើប្រាស់វានៅក្នុងវិស័យឧស្សាហកម្មជាច្រើនដូចជាវិស័យ manufacturing វិស័យផលិតវិស័យគេទៀត healthcare logistics and retail លក់រាយហើយនឹងការប្រើប្រាស់ផ្សេងមួយចំនួនទៀតក៏យើងអាចយកវាទៅប្រើប្រាស់បានផងដែរណាវាអាស្រ័យទៅតាមស្ថានភាពជាក់ស្ដែងអញ្ចឹងដែលខ្ញុំរៀបរាប់ទាំងអំបាម៉ានហ្នឹងគឺជាអីគេគឺជា Lean Tool ហើយ Lean Tool ដែលខ្ញុំលើកឡើងខាងលើគឺមានចំនួន26ខ្ញុំនឹងព្យាយាមធ្វើវីដេអូមួយបញ្យល់មួយថាតើដូចជា Kaizen Gemba KPI 5S ទាំងអស់ហ្នឹងវាជាអ្វីហើយយើងប្រើវាយ៉ាងដូចម្ដេចតែយើងអាចដើម្បីទទួលបានផលប្រយោជន៍ពីវាយើងចាំតាមដានទស្សនានៅវីដេអូបន្ទាប់អញ្ចឹងវីដេអូនេះសូមប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា